អ្នកកើតឆ្នាំប្រប៉ែទៅបេះទីប្រប៉ែបន្តពត់បកប្រែមកទីជាមឯបងប៉ុន្តែអ្នកនេះគឺកើតឆ្នាំប្រប៉ែមកញ៉ៃនេះទៅចង់ភ្លៀងមិនសិនតិចបើជាប់ដូច3 4ថ្ងៃឯបងបាទអរគុណសួស្តីបងប្អូនញ៉ាំបាយហើយរត់រះដើម្បីទៅធ្វើការនៅផ្ទះដែលជួលឲ្យគេបាទណាមានបញ្ហាធំដុំណាសារតែគេហៅ drain français ណាអាកន្លែងដែលថាទឹកភ្លៀងមកវាហូរជ្រាបចូលដីហើយហូរទៅលូធំអានោះវាខូចហើយអានោះស្ទះអស់ហើយនេះលូសមនគេសង់លូសមនទៅប្រហែលខ្ទង់20ឆ្នាំ1908ប្រហែលមួយស្ទះយើងហ្នឹង87 87 97 2007ពី2027និយាយទៅ27ឆ្នាំហើយបាទមកស្ពីនេះលាស់ល្អហើយគឺដាក់មកក្របដោះមកក្របមានន័យថាក្របនេះគឺជាពូជល្អមែនទែននេះដាក់ពីក្របដោះពីដើមគឺវត្តនេះចាំមកគោះស្ពីយកមកដាំហ្នឹងបាទគោះស្ពីដែលនេះយកមកដាំតាមរងមួយនោះបីបានស្លោជាញឹកញយបាទណានេះជាផ្ទីប៉ែឡាំស្គាល់ហើយអាផ្ទីមែនតែននេះញ៉ាកពុលបាទណាផ្ទីស្រុកយើងនេះនេះមិនមែនស្រុកទេផ្ទីព្រៃដែរតែកពុលពេកប៉ុន្តែចំពោះផ្ទីទាំងអស់គឺល្អដល់សុខភាពណាស់បាទណាល្អមែនតើពិសេសអានេះគាត់ហាត់តែល្អតែនេះដល់ទៅប្រធានាធិបតីអាមេរិកខាងខ្លះគាត់ហូបអាហ្នឹងមិនតន់ចោលទេបាទណានេះតាមការទាំងអីយើងអាចបេះបានយើងដើម្បីកំអោយឆ្នាំក្រោយកំអោយឆ្នាំក្រោយដោះច្រើនជ្រុលយើងញ៉ាំមិនតន់យើងបេះអាចេញផ្កានខ្លះក៏បានតែនេះញ៉ាំរត់តែច្រើនរត់តែល្អបងឆ្ងាញ់និយាយទៅឆ្ងាញ់ជាងបន្លែយើងខ្លះបងបន្លែយើងខ្លះអាចមានរសជាតិមិនសូវឆ្ងាញ់នេះឆ្អិនទៅឆ្ងាញ់មែនតើពួកខ្ញុំឃើញតែអក្រមកលើអត់ឃើញបើដល់ខំខំដោះនោះណាមានពេលខ្ញុំនឹងសម្អាតដំណាំដែលអត់ត្រូវការចេញអាកន្លែងនេះទៅសក់សบายចិត្តដែរដែលមានពេលឆ្លៀតចេញមកក្រៅខ្លះសក់ផ្លែបាទណាសក់នេះអាទឹកក្រោយបេះញ៉ាំបានណាបែរយាយទៅវានឹងចេញបែកមកទៀត
ដាក់អានឹងច្រើនញ៉ាំទៅក្រោះចាស់ក្រោះជ្រួញខ្ញុំមានពេលខ្ញុំមកដកនេះខ្ញុំមកដាក់ក្នុងធុងនោះដើម្បីយកទៅជីចូលដកដល់ទីហ្នឹងទៀតនេះដល់ញ៉ាំនេះទីបបែទីជៀមនេះអានេះអាមានផ្កាហ្នឹងក៏ឆ្ងាញ់ណាស់មានផ្កាហ្នឹងនួយល្អណាស់អាហ្នឹងគេញ៉ាំទាំងក្របទៅទៀតណាគេរើសអាក្របហ្នឹងយកទៅញ៉ាំទៀតគេមានលក់បាទ Amazon មានលក់ទីជៀមនឹងឡាមស្គាល់គេមានលក់បើគេលក់នេះគេមានអាចំពុកផ្សេងទៀតអានោះធំហើយហើយកាលណាដោះចេញមកកន្លែងចេញចេញក្រហមឡើងពណ៌ក្រហមនេះទៅប្រហែលថ្ងៃស្អត់បានមកថែឃើញប្លែកបានហើយប៉ុណ្ណឹងបានហើយនេះពំពំដើមនោះទេប្រប៉ែធ្លាក់ម្ដងនេះវាអត់មានសណ្ណាមក៏ប្រកខំផងដើមនៅនោះបានធ្លាក់បញ្ហាគឺធ្លាក់មកយើងអត់មានដាំអត់បាញ់ឆ្នាំមកធ្លាក់អស់លីងហើយនោះនៅលើលើមានប៉មញ៉ាំហើយចាំនេះកាលណាយើងកាប់មែកចោលអស់ច្រើនអញ្ចឹងអាមែកដែលសេះសល់ហ្នឹងគឺមានកម្លាំងមកណាហើយសត្វប្រហែលវាអត់មកច្រើនទេមកវាដឹងថាគេកាប់ហើយណាបាទនេះណេតថលថលនេះយើងអាចដាក់សម្លបានទៀតអូធំធំល្អមែនបានស្លទេស្នាំងអីនៅចាំរងចាំអ្នកដាំស្លបាទអ្នកចម្រៀងឯកនៅតំបន់នេះបាទកាលនិយាយអ្នកចម្រៀងឯកហាបាត់ជាបាទតែសារតែពុនខ្ញុំថាមានសាច់ក្រកសាច់ក្រកត្រូវជាមួយតាពាំងមួយជូរណា
បាទយ៉ាងទៅកុំឲ្យវែងតន់វែងតន់តោងគេតោងឯងអឺជួយជួយល្អណាស់ខ្ញុំនិយាយត្រួសត្រាសគឺជួយទាំងកូលេស្តេរ៉ុលជួយទាំងអឺជាតិស្ករបើយើងអឺមានបញ្ហា diabetes អីគឺញ៉ាំនេះល្អជួយដល់អតង់ស្យងបាទបើយើងអ្នកមានបញ្ហាលើឈាមអាសាលើឈាមអីញ៉ាំនេះក៏កាត់បន្ថយដែរបាទនេះយើងបេះនឹងចេញទៅតម្រង់យកត្រួយញ៉ាំអញ្ចឹងគឺយើងជួយគ្រប់គ្រងដល់ដើមដល់សួននេះផងបាទណាដើម្បីកុំឲ្យឡើងទៅវាទៅឆាឆៅអូផ្លែយើងទុកឲ្យផ្លែទៅតែយើងត្រូវកាច់វាទៅថ្ងៃក្រោយយើងមិនកាច់យ៉ាងរហូតទេពេលខ្លះក៏យើងយកក្បត់យកកត្រៃមកកាត់ចេះបាទហើយតនេះខ្ញុំនឹងបេះស្លឹកចាស់ចាស់ចេញហើយឲ្យឃើញស្អាតបន្តិចនេះតោងឲ្យតោងទៅដល់តោងទៀតនេះញ៉ាំមួយសាច់ក្រកយីដល់ដល់ឆ្ងាញ់បាទមិនបាច់លាងទេភ្លៀងផងស្រោចតំណាំរាល់ថ្ងៃផងហើយវានៅលើខ្ពស់ណាស់បាទណាបាទនៅលើខ្ពស់យើងហើយមេឃភ្លៀងយើងស្រោចទឹករាល់ថ្ងៃអញ្ចឹងកាលណាយើងលាងទៅធ្វើឲ្យបន្លែនេះបាត់បង់រសជាតិបាទណាដោយសារតែយើងលាងទៅទឹកម៉ាស៊ីនយើងមានជាតិខ្លរនោះធ្វើឲ្យបាត់រសជាតិដើមបន្តិចណាយើងកុំលាងយើងមើលដែរបើសិនជារាំងយូរមិនដែរស្រោចទឹកអីគួរតែលាងសម្ដែងនេះគឺជាសញ្ញាល្អហើយបាទណាចេញហើយចេញផ្កាហើយតោងនេះគឺផ្លែតែហ្មងបាទអត់មានដែលថាចាំយូរអីទៀតទេតែជាអត់ទាន់ឃើញផ្កាទេបាទនេះបាទចេញផ្កាសិនបានផ្លែក្រោយមែនតើឆ្នាំមុនខ្ញុំមានដាំដែរតែដាំតែម្តងនេះដាំទៅវាឡើងទៅនៅលើនេះសិតតែត្រាំងវាជូរបាទណាវាវល់វាមួយយើងមើលទៅទូចនោះវល់វាហើយផ្លែពេញទៅផ្លែប្រហែលជា20 30ផ្លែតែមួយតែម្តងដែរអាសានេះគឺច្រើនតោងណាហើយយ៉ាងតិចក៏10ដែរអានេះ3ទៀតបាទណា3ទៀតនេះខ្ញុំថាខ្ញុំក្តិចស្លឹកចេញដើម្បីឲ្យវាស្ទុះដល់ជាយកបល់សម្រាប់ល្អអត់ទេគាត់ដោយសារបេះស្លឹកវាខោមិនចេញស្លឹកខោមនេះគឺត្រូវសັດស៊ីណាត្រូវកចាយស៊ីណាស៊ីដូចជាអស់តែធ្វើបានល្អមកគូឡើងទៅមកបាទហើយខ្ញុំបានដាក់3គ្រាប់នៅនេះបាទមកដោះតមួយគ្រាប់ក៏ដល់ល្អដែរមិនតាន់ទេមិនតាន់ទេថ្ងៃនេះក៏អត់ភ្លៀងដែរប៉ុន្តែដីនេះសើមល្អណាស់អត់អីទេយើងស្រោចយប់នោះមិនស្រោចបាទណាទីប្រប៉ែមកដោះនៅនេះទៀតបន្ទាប់ពីបន្លែមកយើងត្រូវការតែបាទណាតែដើម្បីយកទៅផឹក
តាមផ្លូវផងបើហុកសល់ក្តិចត្រង់នេះតរកញ្ចក់ខ្លាំងហ្នឹងក្តិចនេះដាច់បាត់នេះស្វិតយើងកុងត្រូលបែបបណ្ដាកុងត្រូលបណ្ដានេះមិនអោយវាដើរនេះបើសិននេះពូនខ្ញុំដើរមកតាក់ឈាមចូលផ្ទះលោកដាច់ត្រង់នេះនេះស្វិតតិចយកតើកបួនតងអូស្វាត់ដាស្វាត់មកជុំនេះតែងុំវាចាក់ដៃតិចណាស់ត្រៃខ្ញុំទុកខាងនោះណាទៅយកត្រៃមកឲ្យគ្រូគេបីតងបានហើយចាក់លេតែតិចដើម្បីផឹកឆ្ងាញ់បាទណាឥឡូវនេះយើងសម្លក៏មានបន្លែក៏មានតែក៏មានបាទណារកអីទៀតគឺមានទាំងអស់ហើយបាទណាបាទអារ៉ាស្បេរីតានេះគឺជាពូខ្មៅហ្នឹងណា blackberry បាទស្លឹករបស់ blackberry ជាពូសាហ្វ្រាំបួហើយយើងចង់ឲ្យឆ្ងាញ់យើងដាក់តែទៅតែបន្តិចទៅបានតែមកចេញស្រាលប៉ុណ្ណឹងទៅផឹកតែផងផឹកមានឲ្យមានប្រយោជន៍ផងបាទណានេះជា raspberry នេះគឺលក់នៅផ្សាររុក្ខជាតិធម្មជាតិបាទគឺហាលក់លក់ថ្លៃគួរសមបាទណាកាលណាទៅទិញកន្លែងហាងគេលក់របស់ធម្មជាតិហ្នឹងគឺថ្លៃណាស់តែតែខ្ញុំដុសផឹកតាមចិត្តហើយផឹកអស្រស់ទៀតកាលណាយើងកាលណាយើងបើស្លឹកធៀមរសជាតិផ្សេងពីហ្នឹងរសជាតិអស្ចារ្យរសជាតិផ្សេងដល់ធៀមទៅរសជាតិផ្សឹងណាដូចដេតថូលចឹងតែរសជាតិទាំងឡាយហ្នឹងណាច្រើនដូចចឹងសម្លលាយទីប៉ែដល់កកោបាត់ណាលាយទីជាមត្រីតាអោនអាំងញ៉ាំជាមួយអន្លក់ត្រួយតាវាំងបាជូថែមម្ទេសជាការស្រេចខ្វះតែបាទណាថតឲ្យល្អទៅថតមិនល្អថតទៅអីចឹងបាទណាចេញតាណាគ្នាអ
ងភ្លក់សិនខ្ញុំមានជាតិនេះជាផ្ទីជៀមឡាមស្គាល់ស្ពិននេះអត់ដូរទេមែនណាបាទនេះលទ្ធផលចលោត្រីទីញោមអស់ពីម្ទេសអស់ពី3ដល់ផ្អែមណាមកដល់តាបាទក្រកម្ទេសទុកដាក់ទូទឹកកកឲ្យស្រួលបាទតែខំខូចឲ្យលួយខាន់ញ៉ាំណាដាក់កែនេះយើងស្រួលមើលទឹកវាអានេះគឺស្លឹក blackberry ទាំងដើមទាំងម៉ែកវាហ្នឹងទឹកបលាហ្នឹងអីហ្នឹងទៅយកខ្ចីល្អបាទណាខ្ញុំយកត្រួយទឹកបាទណាថ្លាល្អណានេះមានតែបន្តិចបន្តួចទៀតបាទជួយកូនដាក់តែគឺឆ្ងាញ់មកបងប្អូនជួយចិត្តតែមែនតែនគឺបេះហ្នឹងទៅដាក់មួយតែទៅធម្មតារត់ទៅឆ្ងាញ់ហើយជួយដល់ខ្លួនប្រានយើងទៀតបាទដូច្នេះសូមអរគុណជម្រាបលាបាទណាបាទសួស្តីបងប្អូនចេញដំណើរទៅមើលផ្ទះជួលបាទគេជួបគ្នានៅសាំងសេរ៉ូនៅភូមិមួយទៀតដែលមានចម្ងាយទៅ30គីឡូពីនេះតើនេះអន្តរានហ្វ្រង់សេគឺយ៉ាងគឺជាកំពង់ជួរដែលមានប្រហោងប្រហោងហ្នឹងកាលណាភ្លៀងកាលណាភ្លៀងស្រក់ចុះទៅក្រោមគឺចូលក្នុងអានេះហូរទៅលូតែបើសិនជាអានេះវាស្ទះវាខូចវាវិចវត្តទៅគឺវាលែងហូរហើយបាទទឹកលែងហូរហើយទឹកចូលផ្ទះជ្រាបចូលផ្ទះវាមិនចូលវូទេវាជ្រាបនៅស្រុកនេះតែជ្រាបហើយខែល្ងាខែអីគឺធ្វើឲ្យសើមអស់សលៃនៅក្នុងនោះបាទនេះបញ្ហាធំមែនតើកាលតែយកជួសោះឥឡូវទៅជីកអស់មុន5000មើលប្រព័ន្ធបងតាយឲ្យថ្លៃតាយឲ្យ17,000-18,000ហើយទាំងលុបទាំងជួសជុលផ្លូវកាលណាគេជីកលើផ្លូវថ្នល់នេះគេអត់ធ្វើឲ្យវិញទេយើងត្រូវធ្វើទៀតអស់ច្រើនណាស់ទៅជីកខាងគៀនទៅជីកទាំងអស់ទៀតម៉ាស៊ីនគេនេះច្រើនណាស់
គេធ្វើទៅកម្មមួយអាទិត្យ4ថ្ងៃទៅមួយអាទិត្យណាអត់ទៅជីកខ្នងនេះទៅជីកទាំងអស់ម្ដងបាន30ទៅ50ឆ្នាំអាចខូចឡើងវិញណាផ្ទះខ្លះក៏ធ្វើនៅមួយអាយុអញ្ចឹងទៅអត់ទៀងទេបាទនៅ blue អីបាទនេះអាចកប្រុកនេះទីកប្រុកស៊ីអាព្រោះឥឡូវកប្រុកវាអត់មានផ្ទះនៅវាមកនៅតែម្ដុំទីកាប់ព្រៃអស់នេះលកាមើលលតាមកធ្វើអីចាំមាន់នោះក៏រើចោះរើឡើងមាន់គេរើរឿងក៏រហូតស្អីគេនេះក៏ដល់ទៅលងបរាំងនេះគឺឆៃឆៅហ្នឹងអូ blueberry នេះល្អណាស់ដុះល្អណាស់អូផ្លែណាដើម្បីឲ្យដំណាំល្អក៏ចំណាយភ្លើងច្រើនណាស់ក្តៅណាឲ្យដំណាំនេះមានផ្កាបើសិនជាមិនដាក់ទេគឺអត់ដុះទេបាទណាព្រោះដុះក៏អត់មានផ្លែដែរឥឡូវឃើញចាំងហើយ violet តានេះក៏អត់ឆ្លាតសោះអានេះទិញ1-2 200ថ្ងៃបើកភ្លើងចោលទៀតល្មមដើម្បីលេងនេះសប្បាយដើម្បីម្ទេសស្លមកពេលដាក់កាមេរ៉ារបស់នោះមិនតភ្លើងតឲ្យធំទៅមកគាត់មកជំហៀងទៀតនេះផ្ទះចូលធំមកបានគេទៅគោះចឹងនេះយកទុកចាំហើយទុកអូអានេះម៉ាស៊ីននេះអូអកេផ្លាណាថ្មីពណ៌ក្រហមកាប់តែក្រហម
បាទនេះមកទិញអីវ៉ាន់ខ្លះខ្ញុំដើម្បីមកធ្វើការនៅលោស្មងហ្នឹងណាផ្ទះជួលទៀតទិញអីវ៉ាន់បានហើយឥឡូវទៅនៅលោស្មងវិញrejoignez le trajet indiqué et le guidage commencera. 17 nord. La prochaine à gauche. បងត្រូវការគឺនេះយើងយក6ទៅថាខ្វះបានយកឲ្យទៀតគឺថាអូបែបអូគេយក 15,000 បូកតាក់ 15% រាជការងារធ្ងន់ណាបងណាតកម្មម៉ាស៊ីន 3-4 ណាណាជោគរហូតហើយរឿងស្រាលតែការ3-4-5ថ្ងៃលោកតាមដែរណាបាក់សើស្រួលដែរបាសាតែលោកតានឹងនៅណាទេបងហើយផាយទៀងមួយដឹងហើយបាទទៀងមួយដឹងហើយ211មកខ្ញុំហើយមុខអញ្ចឹងតែអស់លុយហ្នឹងហ្នឹងបាទ